បាទសុខពិសិដ្ឋបាទសូមគោរពនៅជំរាបសួរបាទសួរជាថ្មីម្ដងទៀតសូមស្វាគមន៍មកកាន់ការសិក្សានៅការបង្កើតបាទធ្វើនៅ mobile បាទវគ្គនេះផងដែរគឺជាវគ្គទី1វគ្គនេះផងដែរគឺចង់និយាយអំពីការ download និង install បាទនៅ project ដូចដែលតាមដែលខ្ញុំបានសន្យាបាទខ្ញុំបានធ្វើការរៀបចំនៅឯកសារបញ្ចប់បាទសពគ្រប់អញ្ចឹងយ៉ាងណាមិញគឺខ្ញុំបានធ្វើការរៀបចំឯកសារឈ្មោះថា mobile asset ហើយនៅខាងក្នុងនេះគឺមានទាំងអស់បញ្ចប់ណាមាន W មាន separator មានបាទហើយមកធ្វើការសិបរៀបចំដាក់ភាសាយ៉ាងណាមិញបងប្អូនប្រើនៅ Zip extractor បាទឃើញថានៅក្នុង mobile asset ផ្សាយនៅក្នុង 4G 4.5G បាទយ៉ាងណាមិញបាទmobile asset នេះបងដែរគឺនៅក្នុងនេះគឺមាន container mobile tutorial បាទ mobile tutorial អញ្ចឹងនៅក្នុង mobile tutorial នេះបងប្អូនធ្វើការខាត់បាទនៅ mobile tutorial នេះហើយធ្វើការចូលមកកាន់location Unity folder របស់យើងគឺ Unity ឲ្យធ្វើការ paste នៅ mobile tutorial ដាក់ចូលក្នុងអូខេបាទនេះគឺយើងធ្វើការបើកចូលមកកាន់ Unity បាទចាំ mobile tutorial4.5G នេះនៅពេលដែលបងប្អូនទាំងអស់គ្នា extract គឺមិនមែន 4.5G ទេអាហ្នឹងវាឃើញទេបាទគឺវាលើសហ្នឹងមិនចឹងប៉ុន្តែនៅខាងក្នុងហ្នឹងគឺមានទាំងអស់ណាបងប្អូនគ្នានៅខាងក្នុងហ្នឹងគឺមានទាំងអស់បាទគឺមានទាំងអស់ទាំងម្ដងបាទដែលអាចធ្វើបានទាំងអស់បាទអញ្ចឹងនិយាយតែមកចប់សពពុកអញ្ចឹងបើសិនជានៅក្នុងករណីមួយដែលយើងសិក្សាទៅខាងមុខទៅដូចតែយើងត្រូវកាយផ្សេងយើងធ្វើការ share តាមទៅទៀតយ៉ាងណាមិញឯកសារនេះផងដែរគឺបងប្អូនអាច download នៅក្នុង video description ណាបងប្អូនរៀបនៅក្នុង media file អូខេបាទអញ្ចឹងនេះគឺជា default ឲ្យអត់មានអីទេបាទចង់នៅក្នុង scene បាទមានតែmobile បាទណែបងប្អូននៅក្នុងវគ្គនេះគឺខ្ញុំសន្មតថាប៉ុណ្ណេះវគ្គក្រោយបាទគឺយើងនឹងបន្តទៀតយ៉ាងណាមិញឯកសារគឺបងប្អូនអាច download ណា